អាមកដល់ទូរស័ព្ទយើងហើយបងប្អូនមុននឹងចូលទៅលុបផុសអឺដែលយើងផុសយូរឆ្នាំហើយយើងចង់លុបចេញបានណាបងប្អូនហ្នឹងហើយសូមជួយចែករំលែកមួយដើម្បីជាកម្លាំងចិត្តធ្វើវីដេអូបន្តបងប្អូនណាហ្នឹងហើយចូលរួមគ្នាចែករំលែកទាំងអស់គ្នាOK ទីមួយឡើងបងប្អូនចូលមកលើ Facebook យើងមកហ្នឹងហើយនេះ Facebook យើងបងប្អូនហ្នឹងហើយចូលមកកន្លែង Facebook ហ្នឹងមកហ្នឹងហើយប៉ះពឹបហឹមអានេះគឺជា Facebook របស់ខ្ញុំណាបងប្អូនណាហ្នឹងហើយហើយអឺបន្ទាប់មកបងប្អូនចុចលើអឺរូប profile យើងនេះហ្នឹងហើយចុចលើនឹងមួយមកប៉ះនឹងមួយពឹបអាវានឹងចូលមកដល់កន្លែងនេះបងប្អូនប៉ះកន្លែងនេះមួយទៀតនេះកន្លែងរូបកងចាក់ហ្នឹងឃើញទេនេះកងចាក់ហ្នឹងក្បែរដៃខ្ញុំហ្នឹងអាប៉ះកន្លែងមួយពឹបអាវានឹងនាំយើងមកដល់កន្លែងនេះហ្នឹងហើយដើម្បីចូលទៅលុបផុសដែលយើងផុសយូរឆ្នាំហើយយើងចង់លុបវិញហ្នឹងហើយចូលដល់នេះហើយបងប្អូនអូសខាងលើមកហ្នឹងហើយអូសខាងលើទៀតមកអូសមកអូសមកបងប្អូនអូសមកបន្តបន្តមកហ្នឹងហើយអូសមកឲ្យច្រើនមកនេះបងប្អូនមើលនេះគេថាកំណត់ហេតុសកម្មភាពណាហ្នឹងហើយកំណត់ហេតុសកម្មភាពហ្នឹងគឺមានន័យថាគេកំណត់ត្រារបស់ទុករាល់កម្មភាពរបស់យើងរាល់សកម្មភាពរបស់យើងដែលយើងធ្វើអីអីផុសអីទាំងប្រហែលវាជួបនៅនឹងទាំងអស់បងប្អូនហ្នឹងហើយដល់អញ្ចឹងចុចចូលមកនេះចូលនឹងពឹបអាវានឹងឡើងមកទម្រង់បែបនេះឡើងមកទម្រង់បែបនេះហើយបងប្អូនមកមើលខាងក្រោមនេះឃើញទេគេដាក់ថានេះសារបង្ហោះណាគេដាក់សារបង្ហោះបងប្អូនមើលណាហ្នឹងហើយមើលមួយមួយកុំឲ្យថាលឿនពេកហ្នឹងហើយចុចលើនឹងមួយពឹបមកអារងចាំតិចវាកំពុងតែរាវរកឲ្យសារបង្ហោះដែលយើងបង្ហោះទាំងប្រហែលហើយមិនថាបងប្អូនសៀអ្នកណាមិនថាបងប្អូនផុសអ្នកណាទេផុសរូបអីទេគឺវានៅនឹងទាំងអស់បងប្អូនណាហ្នឹងហើយបើសិនបងប្អូនចង់លុបទាំងអស់បងប្អូនក៏តិចនេះតិចពាក្យទាំងអស់នេះមកនេះឃើញបាល់ពាក្យទាំងអស់នេះមកគឺរាល់សកម្មភាពទាំងអស់នោះគឺលុបចេញ direct តែហ្មងទាំងអស់តែម្ដងបងប្អូនហ្នឹងហើយតែបើសិនបងប្អូនលុបតែផូតណាដែលយើងចូលចិត្តបងប្អូនដោះតិចមករួចហើយអូសខាងលើមកនេះវីដេអូយើង share វីដេអូបណ្ណា share អីហ្នឹងគឺនៅនឹងទាំងអស់ហ្នឹងហើយកន្លែងហ្នឹងក៏អាចជួយឲ្យទូរស័ព្ទយើងធូរគ្រឿងដែរព្រោះយើងវាវារក្សាទុកច្រើនពេកហ្នឹងហើយតែអានេះគឺជាសកម្មភាពដែលយើងផុសយើងអីហ្នឹងយើងចង់លុបអាចចូលមកលុបឲ្យនឹងបានណាបងប្អូនហ្នឹងហើយថាចង់លុបណាមួយអញ្ចឹងបងប្អូនអូសរមកនឹងចង់លុបដល់ណាអញ្ចឹងយើងចុចអញ្ចឹងមករួចក៏ប៉ះ tick អញ្ចឹងមកនឹងអានេះឧទាហរណ៍មើលមួយចឹងណាហ្នឹងហើយនេះខ្ញុំ share អានេះគឺខ្ញុំ share ខ្ញុំផុសគឺវានៅជាប់អញ្ចឹងពេលបងប្អូនចង់យកទៅដាក់កន្លែងសារហ្នឹងក៏បានដែរតែនេះចុចលើធុងសម្រាមឃើញសម្រាមហ៎បាទធុងសម្រាមពឹបអឺផ្លាស់ទៅធុងសម្រាមហ៎ផ្លាស់ធុងសម្រាមចុចលើធុងពឹបចាំតិចខេអឺមិញវាទៅបាត់ហើយហ៎វីដេអូមិញទៅបាត់ហើយទៅយើងផុសមិញហ្នឹងហើយដល់អញ្ចឹងយើងមកចែកមើលលើធុងសម្រាមភាសាទៀតហ្នឹងហើយប៉ះលើធុងសម្រាមមួយនេះខេវានៅក្នុងធុងសម្រាមហើយហើយបងប្អូនកុំភ្លេចចូលទៅលុបក្នុងធុងសម្រាមទៀតបើសិនអញ្ចឹងទេវានៅកោះក្នុងម៉ាស៊ីនយើងវាធ្វើឲ្យម៉ាស៊ីនយើងវាធ្ងន់ហ្នឹងហើយធ្វើការធ្ងន់អញ្ចឹងតិចឲ្យនឹងមួយទៀតមករួចចុចត្រេ3នេះមកនេះខេចុចត្រេ3ហើយនេះវាមានឲ្យលុបចុចលុបចោលតែម្ដងទៅហ្នឹងហើយអាហ្នឹងគឺបានលុបតែតាមពិតវានៅ30ថ្ងៃបានដាច់តែយើងចូលទៅលុបវាហើយទៅមិនបាច់ចាំទុកដល់30ថ្ងៃទេហ្នឹងហើយ OK អរគុណហ្នឹងហើយកុំភ្លេចចុចចែករំលែកទាំងអស់គ្នាបងប្អូនណា។